ហើយសួស្តីអ្នកទាំងអស់គ្នាខ្ញុំចិនថាថ្ងៃនេះខ្ញុំមានភ្នែក Q out ពី Q ព្រោះខ្ញុំដាក់រូបថតឲ្យអ្នកទាំងអស់គ្នាខ្ញុំឃើញរូបថតនឹងពណ៌ Q ទឹកសមុទ្រស្អាតអញ្ចឹងខ្ញុំបានផាត់ភ្នែកនេះរូបថតនៅថ្ងៃថ្ងៃ8ខែ3ហ្នឹងចាត់ដោហ្នឹងបុណ្យសន្តិរីហ្នឹងណាខ្ញុំចង់ផាត់ភ្នែកឲ្យអ្នកទាំងអស់គ្នាទៅដើរលេងជាមួយគ្រួសារជាមួយប្តីជាមួយសង្សារណាហើយបងបងប្រុសបងប្អូនប្រុសទាំងអស់ណាក្នុងមួយឆ្នាំអញ្ចឹងវាមាន365ថ្ងៃវាមាន52អាទិត្យអញ្ចឹងមានតែមួយថ្ងៃបុណ្យសន្តិរីសង្ឃឹមថាអ្នកទាំងអស់គ្នានឹងសង្សារនឹងប្រពន្ធយើងនឹងគឺនឹងម៉ាក់យើងក៏បានដែរនឹងទៅដើរលេងទៅខាងក្រៅដើរលេងអញ្ចឹងណាមួយឆ្នាំមានតែមួយថ្ងៃទេអូខេឥឡូវការផាត់ភ្នែកនឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាទៅពេលចេញក្រៅដើរលេងដើរយប់ដើរចូលកម្មវិធីដើរអីក៏បានដែរហើយលីស្ទិកខ្ញុំប្រើនៅលើដៃខ្ញុំនេះគឺលីបឡនតម្លៃធូរថ្លៃមែនតែនមួយប្រហែល6រៀលអីឯងនៅស្រុកខ្មែរយើងលក់ហើយខ្ញុំគិតថាក៏ល្អប្រហែលដែរប៉ុន្តែពណ៌នេះគេហៅពណ៌រៀងស្វាយនេះខ្ញុំអត់សូវចូលចាត់វាបន្តែ4ពណ៌នៅខាងក្រមនឹងខ្ញុំចាត់ចូលចាត់ទាំងអស់ហើយពណ៌នេះខ្ញុំស្រឡាញ់មែនតែនពណ៌ខ្ញុំកំពុងលាបនៅលើមាត់ខ្ញុំនេះហើយថ្ងៃនេះខ្ញុំអត់មានបួងសក់ឲ្យអ្នកទាំងអស់គ្នាមើលបន្តែខ្ញុំនិយាយប្រាប់ឲ្យអ្នកទាំងអស់គ្នាសក់ខ្ញុំបួងរបៀបអញ្ចឹងណាសូមមែនតែនគ្មានប្រវត្តិស្អីគេយើងចង់សងខាងនេះឡើងលើណាហើយយើងខងសក់យើងហើយពេលយើងខងហើយឡើយយើងបាក់យើងដាក់យើងមូវាយើងមូវាចូលហើយយើងយកតាគៀបនេះសងខាងហ្នឹងគឺបានណាគឺវាចាញ់របៀបអញ្ចឹងហើយស្រួលមែនតែនហើយរបៀបអញ្ចឹងនេះទាំងអស់គ្នាដើរចូលកម្មវិធីដើរចូលអីក៏បានដែរគ្មានតែគេអត់ចេះនិយាយគឺនិយាយថារបៀបដើរចេញក្រៅញ៉ាំបាយជាមួយគ្រួសារជាមួយពួកម៉ាក់ជាមួយអីក៏បានដែរណាបុណ្យសន្តិរីណាអ្នកទាំងអស់គ្នាជួយចាញ់ណាអ្នកទាំងអស់គ្នាសង្ឃឹមថាវីដេអូនេះអ្នកទាំងអស់គ្នាចូលចិត្តបើចូលចិត្តអ្នកទាំងអស់គ្នាចូលចិត្តចុច Like ខ្ញុំបើអត់ចូលចិត្តនៅខាងក្រោមនឹងវាមានមួយអញ្ចឹងហ្នឹងណាបើអ្នកទាំងអស់ឃើញវីដេអូខ្ញុំមានប្រយោជន៍ល្អអ្នកទាំងអស់គ្នាជួយចុចអានេះបើឃើញវាអត់ល្អអ្នកទាំងអស់ចុចអានេះណានៅលើ YouTube គេមានដាក់អញ្ចឹងរបៀបអញ្ចឹងដៃរបៀបអញ្ចឹងអានេះគឺ good អានេះគឺ no good ណាបើអ្នកទាំងអស់គ្នាបើគិតថាវីដេអូខ្ញុំល្អប្រើល្អអ្នកទាំងអស់ជួយចុចអានេះខ្ញុំណាដើម្បីឲ្យខ្ញុំមានកម្លាំងធ្វើវីដេអូថែមទៀតឲ្យអ្នកទាំងអស់គ្នាមើលណាហើយខ្ញុំឧស្សាហ៍ធ្វើបើអ្នកទាំងអស់គ្នាអត់ជួយខមមិនអត់ជួយនេះខ្ញុំប្រហែលក៏ធ្វើវីដេអូដែរប៉ុន្តែខ្ញុំអត់សោធ្វើរៀងច្រើនអញ្ចឹងណាអត់ដឹងនិយាយស្អីគេអូខេឥឡូវបាយបាយអ្នកទាំងអស់គ្នាឥឡូវអ្នកទាំងអស់គ្នាញ៉ាំកាហ្វេជាមួយខ្ញុំអត់អញ្ចឹងអ្នកទាំងអស់គ្នា
ខែបើកភ្លើងបើកភ្លើងដើម្បីឲ្យមុខយើងឃើញភ្លឺស្អាតណែថ្ងៃនេះខ្ញុំបួងសក់របៀបម្ចាស់នេះឃើញហើយអ្នកទាំងអស់គ្នាអឺខ្ញុំអពលីបឡនណែអ្នកទាំងអស់គ្នាណែលីបឡនខ្ញុំមិនជាមួយកូយ៉ាលូមីអឺកូយ៉ាដូចជានៅខ្មែរយើងមានលក់ដែរបន្តែលីបឡនក៏មានលក់ដែរណាខ្ញុំមិត2 color ជាមួយគ្នាណាមិត្តចូលគ្នាអញ្ចឹងហើយខ្ញុំផាត់នៅលើមកលើអ្នកទាំងអស់គ្នាមើលឃើញហ៎មួយខាងមានម្សៅហើយមួយខាងអត់មានម្សៅណាឃើញហ៎អត់ស្អាតទេឃើញចោមឃើញអីច្បាស់ប៉ុន្តែមើលខាងនឹងស្អាតណាគឺមានម្សៅហើយវារបៀបអញ្ចឹងហើយខ្ញុំមួយខាងទៀតខ្ញុំផាត់មួយខាងទៀតហើយបោះមកវិញ Sealer Body Balm ណាអ្នកទាំងអស់គ្នាអឺខ្ញុំក៏ចាក់ចេញអឺនៅកន្លែងខ្ញុំចាក់ដាក់ម្សៅមិញខ្ញុំចាក់ចេញប្រហែលប៉ុណ្ណឹងអ្នកទាំងអស់គ្នាមើលឃើញនេះយកតាប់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 នៅក្រោមនឹងណានៅខាងនេះដែរខាងនេះដែរអូខេហើយខ្ញុំយកប៉ំប៉ំខ្ញុំឆាប់វាដើម្បីឲ្យវាឃើញស្អាតមុតហើយលើអឡងសានអូខេកុំភ្លេចកលែងគីហ្នឹងគីចំោះហ្នឹងនឹងដាក់ដែរកុនស៊ីលើមានម្សៅហុយរបៀបនៅស្រុកខ្មែរមានអឺបន្តែខ្ញុំចូលចាត់អត់មានរបៀបអញ្ចឹងខ្ញុំប្រើម្សៅបអឺ channel ណាដូចតែគ្នាបើអ្នកទាំងអស់គ្នាមានម្សៅហុយគឺម្សៅអីក៏បានដែរផាត់ក្រុមភ្នែកណាខ្ញុំចូលចាក់បទីដោអេអត់ស្អីគេ channel ល្អព្រោះផាត់ពុំពិនមុខក៏បានដែរប៉ុន្តែចំពោះខ្ញុំផាត់នៅក្រុមផ្នែកបានហើយតាប់អញ្ចឹងហើយអ្នកទាំងអស់គ្នាកំប៉ះវាចាំនេះទីវាស្ងួតហើយបោះវាហើយខ្ញុំយកពណ៌របៀបអញ្ចឹងរៀងក្បឿងអ្នកទាំងអស់គ្នាហារបៀបអញ្ចឹងហើយខ្ញុំផាត់នៅយកជក់រៀងមូលអញ្ចឹងមូលអញ្ចឹងអូខេណែប៉លពីអញ្ចឹងអូខេជួយដល់ដៃនឹងចេញប្រយ័ត្នតិចទៀតយើងណែមុនដំបងគឺខ្ញុំអត់មានប្រើ primer មិនតែអ្នកទាំងអស់គ្នាប្រើ primer ក៏បានដែរខ្ញុំប្រើ concealer អត់មានប្រើ primer ហើយអ្នកទាំងអស់គ្នាខ្ញុំបង្ហាញអ្នកទាំងអស់គ្នាចាប់ផ្ដើមយើងមុនយើងផាត់ណាយើងផាត់កន្លែងណាយើងផាត់កន្លែងចំកន្លែងក្លាក់ភ្នែកយើងនៅនេះណាចាំមើលអ្នកទាំងអស់គ្នាផើមើលខ្ញុំមកក្លាក់ភ្នែកយើងបើអ្នកទាំងអស់គ្នាអត់ដឹងក្លាក់ភ្នែកយើងនៅណាអ្នកទាំងអស់គ្នាយកដៃស្ទីបក្លែងឆ្អឹងយើងណាភ្នែកយើងមានឆ្អឹងនៅកន្លែងនេះយើងស្ទីបក្លែងណាគឺក្លាក់ភ្នែកយើងនៅនឹងហើយណាសូមែនតើអូខេមួយខាងទៀត
ហើយឥឡូវខ្ញុំចាប់ផ្ដើមប្រើអានេះ Eyeshadow Stick Body Balm ណាអានេះបងខ្ញុំទិញយូរហើយណានៅខាងក្នុងវារបៀបអញ្ចឹងណាខ្ញុំប្រើនៅខាងពណ៌របៀបអញ្ចឹងពណ៌របៀបហៀងអឺមកាហ្វេបន្តិចហៀងកាហ្វេកម៉ៅបន្តិចពណ៌របៀបអញ្ចឹងស៊ីកូឡាហ្នឹងណាហើយអឺខ្ញុំប្រើជក់ជក់ប្លែងវិញចឹងជក់របៀបអញ្ចឹងអឺពណ៌នេះពណ៌នេះណាអ្នកទាំងអស់គ្នាពណ៌នេះណាបងខ្ញុំបាយចឹងណាខ្ញុំយកជក់អឺ2អឺស្អីគេហើយខ្ញុំផាត់នៅកន្លែងទាំងអស់គ្នាខ្ញុំជឿរឿអាយសាដូស្ទិកបកូយ៉ាអានេះប្រហែលនេះស្រុកខ្មែរអត់មានលក់ប៉ុន្តែអ្នកទាំងអស់គ្នាជឿរឿអាយសាដូស្ទិករបៀបមិនក៏បានដែររបៀបប៉ហ៊ីឃ្យូអញ្ចឹងណាខ្ញុំអត់មានម៉ាក់បលីវឡនរបៀបប៉អញ្ចឹងអញ្ចឹងខ្ញុំជឿរឿប៉បស្អីគេបកូយ៉ាខ្មែរយើងហៅឡូរីឥឡូវខ្ញុំជឿរើអាយសាដូបអេនវ៉ៃអេសអានេះនៅស្រុកខ្មែរយើងមានណាឃ្យូទឹកសមុទ្រណាអឺខ្ញុំយកអាស្អីគេជក់មិញហ្នឹងខ្ញុំផាត់នៅស្អីគេនៅលើមកពណ៌ឃ្យូហ្នឹងអ្នកទាំងអស់គ្នាបើអ្នកទាំងអស់គ្នាចូលចិត្តរបៀបពណ៌អញ្ចឹងអ្នកទាំងអស់គ្នាទុកអញ្ចឹងបានតែចំពោះខ្ញុំខ្ញុំចូលចិត្តអាយសាដូស្ទិកហើយដាក់អាយសាដូស្ងួតឡើងមកជាន់ទៀតដើម្បីឲ្យវាឃើញម៉ត់ឃើញស្អាតឡើងវារបៀបអញ្ចឹងវិញដើម្បីឲ្យវាម៉ត់ដល់ដើម្បីឲ្យវាកុំឃើញឃ្យូឃ្យូហើយស្អីគេមកប៉មកប៉អញ្ចឹងឲ្យវាលាចូលគ្នាដើម្បីឲ្យវាឃើញស្អាតណាអូខេឥឡូវបងអ្នកទាំងអស់គ្នាចូលចាត់ជួចចាត់របៀបអញ្ចឹងទុករបៀបអញ្ចឹងក៏បានណាបន្តែចំពោះខ្ញុំខ្ញុំចង់រៀងស្អីគេរៀងមានគេចាប់អារម្មណ៍ថែមបន្តិចអញ្ចឹងណាអញ្ចឹងខ្ញុំដាក់អាយសាដូបអ្នកដៃពណ៌ស្អីគេពណ៌លឿងហើយលេខគឺ60លេខហ្នឹងណាបើអ្នកទាំងអស់ចង់ទិញលេខ60ពណ៌លឿងរបៀបអញ្ចឹងហើយខ្ញុំយកជក់បោះម៉ាក់228ពីទុចញាបអញ្ចឹងណាខ្ញុំយកអាយសាដូហើយខ្ញុំដាក់នៅកន្លែងនេះអ្នកទាំងអស់គ្នានេះនេះខ្ញុំចង់ highlight បន្តែអានេះគឺអត់មានផ្លុបផ្លែកទេណាអត់មានផ្លុបផ្លែកទេវាជាស្មូតទេអត់មានផ្លុបផ្លែកណា
ខ្ញុំចង់ឲ្យវាមាន QQ ចង់ឲ្យទៅអូខេអ្នកទាំងអស់គ្នាឥឡូវខ្ញុំជឿរើពណ៌នេះពណ៌ខ្ញុំផាត់នៅលើមិញហ្នឹងទី1មិញពណ៌នេះបងខ្ញុំវាបាយចឹងហើយខ្ញុំដាក់ចូលអញ្ចឹងខ្ញុំស្រឡាញ់ពណ៌នេះហ្នឹងសូផាត់ហើយខ្ញុំផាត់នៅកន្លែងក្រោមផ្នែកនេះអមខ្ញុំផាត់កតុយពណ៌នេះហើយខ្ញុំដាក់នៅចំកន្លែងកតុយបានណាដាក់តាមកតុយបានណាអត់ផាត់តែកន្លែងកតុយនេះណាខាងក្រោមដើម្បីឲ្យយើងតកតុយជាមួយសម្បផ្នែកលើនោះពីនឹងវាជាប់ជាមួយគ្នាណាលីបឡនអានេះខ្ញុំស្អីគេខ្ញុំទិញយូរហើយប៉ុន្តែខ្ញុំក៏អត់សើចូលចិត្តប្រើវាដែរណានៅខាងក្រោយនោះវាមានរបៀបម៉ាក្រាអញ្ចឹងនៅខាងមុខនេះវាមានរបៀបអញ្ចឹងខ្ញុំប្រើឲ្យចិត្តអស់ទៅហើយផ្នែកហើយខ្ញុំពាក់ហុំផ្នែកហើយខ្ញុំបោះមកវិញជាមួយអ្នកទាំងអស់គ្នាណាណូហើយខ្ញុំប្រើអ្នកដូចថតដងអញ្ចឹងណាពណ៌នេះពណ៌របៀបអញ្ចឹងណាខ្ញុំយកជក់បងម៉ាក់224ណាជក់នេះរបៀបអញ្ចឹងណាហើយខ្ញុំខំត្រូលចំោះខ្ញុំខ្ញុំយកចេញ4ពណ៌ហ្នឹងណាហើយខ្ញុំគូនៅលើដៃមួយមួយអញ្ចឹងខ្ញុំឲ្យអ្នកទាំងអស់គ្នាមើលតម្លៃគឺតម្លៃធូរថ្លៃមែនតើបូលីវឡនទី1ណាខ្ញុំស្រឡាញ់ពណ៌មួយហ្នឹងទី2ហើយលេខ445ទៅនេះណា
អូខេឥឡូវដល់វិញខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នាលីបឡនខ្ញុំចូលចាត់3ពណ៌ហ្នឹងសន40ទីចុងកណ្ដាលហ្នឹងក៏អត់មានពណ៌ហ្នឹងសន10ណាអានេះសន10សន40ហើយអាចុងក្រោយគេហ្នឹងគឺ170ណាអ្នកទាំងអស់គ្នាបន្តែខ្ញុំជឿថ្ងៃនេះយក100អេសន40លីបប៉ុននេះមើចង់ឲ្យអ្នកទាំងអស់គ្នាជឿរើពណ៌ស្រឡាញ់គឺផ្នែកហ្នឹងគឺជឿរើពណ៌ហ្នឹងទាំងអស់គ្នាទាំងពណ៌ហ្នឹងគឺលីបស្អាតទាំងអស់ពណ៌នៅក្នុងដៃខ្ញុំអត់លីបអស់ទេអ្នកទាំងអស់គ្នាក្រែមកឡងខ្ញុំលីបតែចុងកណ្ដាលហ្នឹងខ្ញុំលីបតែក្រែងនេះអ្នកទាំងអស់គ្នាឃើញឲ្យឃើញម៉ូតយើងវាឡងផ្លូវអញ្ចឹងវាស្អាតណា